នៅក្នុងទីក្រុងម៉ារវីនឹងមានប៊ីស៊ីជារៀនឹង2មានតំបន់ឡោមព័ទ្ធនឹង2អញ្ចឹងតំបន់ឡោមព័ទ្ធ2មានប្រជាពលរដ្ឋម្ដុំនោះជាង1000ម្ដុំទៀតនឹងជិត1000ដែលអញ្ចឹងប្រជាពលរដ្ឋប្រឈមខ្លាំងឥឡូវនេះរដ្ឋាភិបាលគឺសម្រាប់ចាត់វាយប្រហារយកឲ្យបាទហើយការវាយប្រហារនឹងមើលទៅតាមអ្នកជំនាញខាងកងកម្លាំងយោធាសហរដ្ឋអាមេរិកថាការវាយប្រហាររបស់កងកម្លាំងរដ្ឋាភិបាលហ្វីលីពីនហាក់ដូចជាមិនមានជំនាញច្បាស់លាស់ទេវា not professional មានន័យថាមិនមានជំនាញច្បាស់លាស់អញ្ចឹងហើយការវាយដណ្ដើមយកទៅក្រុងម៉ារវីនឹងអាចធ្វើឲ្យប្រជាពលរដ្ឋcivil slow ត្រង់នឹងប៉ះពាល់បាទអញ្ចឹងទីក្រុងម៉ារវីបើលោកស្រីបានលើកឡើងជុំវិញអ្វីដែលកត់ស្គាល់លោកស្រីបានលើកឡើងថាប្រហែលថ្ងៃថាវាយយកអញ្ចឹងស្ទើរតែតិចទីលើហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដែរលោកស្រីមកជួប្រជាពលរដ្ឋដែលត្រូវភៀសខ្លួនគឺគេមានធ្វើជាកន្លែងសម្រាប់ជនភៀសសឹកឬកន្លែងសម្រាប់ពួកគាត់ស្នាក់នៅដែរអត់លោកស្រីបាទបាទមានប៉ុន្តែក៏ចំពោះខាងនេះខាងរដ្ឋាភិបាលរៀបចំមុននឹងទៅទៀតមុនការវាយប្រហារនៅក្នុងនេះកន្លែងគេណាចាកន្លែងជំរុំមានហើយស្រាច់ប៉ុន្តែថាពិបាកចឹងមលីសរុបមានសង្គ្រាមលោកសេរីបាទបាទពិបាកអញ្ចេះលោកសនិតពិបាកជាងគេត្រង់ថាប្រជាពលរដ្ឋដែលនៅតំបន់ឡោមព័ទ្ធនឹងចេញអត់រួចបាទចាបាទចេញមិនរួចបើចេញមកផុតអញ្ចឹងទៅជាជនភៀសខ្លួនខាងរដ្ឋាភិបាលគេយកចិត្តទុកដាក់ឲ្យបាទប៉ុន្តែចេញអត់រួចទេកាលណាចេញគឺត្រូវក្រុមអ៊ីស្លាមនិយមជ្រុលនឹងបាញ់ចោលបាទបាញ់បែបកំសាន្តអញ្ចឹងរត់មិនរួចក៏ដោយយប់ក៏ដោយថ្ងៃក៏ដោយហើយកាលពីដើមសប្តាហ៍នេះគឺខាងសហរដ្ឋអាមេរិកខាងកងកម្លាំងយោធាសហរដ្ឋអាមេរិករួមជាមួយនឹងកងកម្លាំងយោធារបស់ប្រទេសហ្វីលីពីននឹងបានចេញសេចក្តីប្រកាសរួមមួយថាសហរដ្ឋអាមេរិកនឹងជួយផ្នែកបច្ចេកទេសហើយនឹងយុទ្ធសាស្ត្រដើម្បីវាយដណ្ដើមយកទៅក្រុងម៉ារវីឬក្រុមអ៊ីស្លាមនិយមជ្រុលបាទប៉ុន្តែមួយថ្ងៃក្រោយមកលោកប្រធានាធិបតីហ្វីលីពីនរូទ្រីโกឌូទ័រ៉េតេបែរជាប្រកាសថាហ្វីលីពីនមិនបានពឹងពោសហរដ្ឋអាមេរិកទេទៅជាអញ្ចឹងវិញបាទទៅជាអញ្ចឹងវិញដូច្នេះប្រតិបត្តិការបើយន្តហោះគ្មានមនុស្សបើកបរឆ្លបយកការនៅលើទីក្រុងម៉ារវីនឹងត្រូវបានផ្អាកវិញចា៎បាទដូច្នេះឥឡូវនេះគឺពឹងផ្អែកទៅលើកងកម្លាំងយោធារបស់ប្រទេសហ្វីលីពីនតែម្យ៉ាងបាទហើយដោយលោកសនិតដឹងហើយកាលពីថ្ងៃទី1ខែសប្តាហ៍ខែនេះគឺកងកម្លាំងយោធារបស់ប្រទេសហ្វីលីពីននឹងមានទម្លាក់គ្រាប់បែកត្រូវគ្នាឯងស្លាប់រហូតដល់ទៅ10នាក់ឯណោះបាទហើយរបួស6 7នាក់ទៀតមានន័យថាអត់មានជំនាញច្បាស់លាស់ដល់វាយប្រហារទៅខុសគោលដៅមកវាយប្រហារចំតែឯកងកម្លាំងយោធាគ្នាឯងនេះវិញនាំឲ្យស្លាប់ជាង10នាក់ដែលចំណុចហ្នឹងហើយឥឡូវនេះខាងផ្នែកសិទ្ធិមនុស្សខាងប្រទេសមេដឹកនាំរបស់ប្រទេសនានានៅជុំវិញពិភពលោកបង្ហាញពីក្តីបារម្ភបារម្ភនោះគឺបារម្ភខ្លាំងទៅលើសុវត្ថិភាពរបស់ប្រជាពលរដ្ឋប្រមាណជាង 2,000 នាក់ដែលនៅជាប់ខ្លួននៅនឹងប៉ុន្តែដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើសិនជាមិនវាយប្រហារយកទីក្រុងម៉ារវីនេះទេសង្គ្រាមនៅតែអូសបន្លាយការភ័យខ្លាចរបស់ប្រជាពលរដ្ឋនៅតែមានអសន្តិសុខនៅក្នុងប្រទេសនៅតែមានអញ្ចឹងរដ្ឋាភិបាលហ្វីលីពីនសម្រេចហើយវាប្រហារយកទៅក្រុងម៉ារវីប៉ុន្តែមិនទាន់បានទេបាទចាចោះចោះខាងក្រមអ៊ីស្លាមនិយមនឹងបន្ទាប់ពីការរដ្ឋាភិបាលធ្វើការវាយប្រហាររហូតដល់មានការបាត់បង់អាយុជីវិតមនុស្សនឹងខាងក្រមរបស់គេនឹងមានគេថាវាយបកខ្លាំងមកវិញដែរទេលោកស្រីមចាបាទវាយបកខ្លាំងហើយក៏ភ្លើងនឹងទំនើបទៅទៀតបាទក៏ភ្លើងទំនើបទៀតក៏ភ្លើងនឹងបានមកពីក្រមអាយស៊ីសអ្នកជួយព្រោះនៅក្នុងនោះ3ក្រមណាពួកឧទាមអាប៊ូសៃយ៉ាហ្វជាអ៊ីស្លាមនិយមជ្រុលមួយក្រុមជាឧទាមមូតេនោះជាផ្នែកមួយនៃអាប៊ូសៃយ៉ាហ្វមួយក្រុមហើយមានការជួយជ្រោមជ្រែងពីក្រុមអាយស៊ីសនឹងមួយក្រុមទៀតអញ្ចឹង3ក្រុមរួមចូលគ្នានេះមានក្រុមសកម្មប្រយុទ្ធប្រមាណ8ប្រទេសនោះដែលចូលរួមជាពិសេសប្រទេសម៉ាឡេស៊ីច្រើនជាងគេប្រទេសម៉ាឡេស៊ីមានដល់40អ្នកជាងបាទក្រុមសកម្មប្រយុទ្ធដែលកំពុងតែនៅក្នុងទីក្រុងម៉ារវីក្នុងការប្រយុទ្ធជាមួយនឹងកងកម្លាំងរដ្ឋាភិបាលព្រោះនៅនឹងមានមេនឹងមាន3នៅនឹងប៉ុន្តែមួយសំខាន់មេ3នឹងគឺខាងមូតេនោះគឺអូម៉ាកេយ៉ានមូតេហើយនឹងអាប់ដុលឡាស្មូតេជាមេតបហើយចំណែកមេកន្ទ្រៀងធំជាងគេគឺអ៊ីស្នីឡិនហេភីលិនអ៊ីស្នីឡិនហេភីលិននឹងមានតម្លៃខ្លួនខ្ពស់ជាងគេមានដល់ទៅ5,410,000ដុល្លារអាមេរិកណោះតម្លៃខ្លួនបើសិនជាចាប់បាន
ឬគ្រាន់តែផ្ដល់ព័ត៌មានពីកន្លែងនៅរហូតដល់ចាប់បានឬក៏សម្រាប់ចោលនឹងគឺមានតម្លៃដល់5លានបាទ5លាន41ម៉ឺនខាងរដ្ឋាភិបាលហ្វីលីពីនឲ្យ41ម៉ឺនដុល្លារគឺ20លានពេសូណាបាទ41ម៉ឺនដុល្លារហើយខាងអាមេរិកឲ្យដល់ទៅ5លានដុល្លារឯណោះបាទនឹងតម្លៃខ្លួនម្នាក់ឥឡូវនេះគេគិតថាខាងកងកម្លាំងរដ្ឋាភិបាលហ្វីលីពីននឹងថាបើសិនជាវាយប្រហារយកនឹងអាចចាប់អ្នកទាំង3នឹងបានចា៎បាទអាចចាប់ខ្លួនអ្នកទាំង3ឬកំទេចអ្នកទាំង3នឹងចោលដូច្នេះរចនាសម្ព័ន្ធនៃក្រមអ៊ីស្លាមនិយមជ្រុលនៅលើទីក្រុងម៉ារវីកោះមីណាណាវនេះអាចដាច់អាចសាបសូន្យក្នុងពេលដែលឆាប់ខាងមុខនឹងបាទបាទបាទលោកសេរីមបើយើងមើលពីស្ថានភាពរបស់ហ្វីលីពីនហាក់ដូចជាពិបាកហើយបាននិយាយថាពិបាកដំបូងគឺលោកដូចតែទេគឺចាប់អារម្មណ៍រឿងសង្គ្រាមឆ្នាំញៀនបាទសង្គ្រាមឆ្នាំញៀនណាថាបើលើងងាកមកខាងក្រមផ្ដាច់ទឹកដីទៅទៀតអញ្ចឹងសុទ្ធតែជាបញ្ហាពិបាកដល់ពេលពិបាករែកបែបហ្នឹងតើដូចអ្វីដែលក្រុមអ្នកវិភាគមើលទៅគឺថាលោកដូចតែអាចរែកបានទេនៅអាមេរិកទាំងពីរហ្នឹងអាមេរិកទាំងបំបត្តិឆ្នាំញៀនកំពុងពុះគ្រប់ជ្រុលផងទាំងការផ្ដាច់ទឹកដីនឹងផងទាំងការក្រុមឧទាបដែលចង់ផ្ដាច់ទឹកដីនឹងផងលោកសេរីបាទបើចំពោះការរែកពុនរបស់លោកដូតារ៉ាទេនឹងអាចទៅមុខអញ្ចឹងប៉ុន្តែវាមានការរិះគន់ខ្លាំងណាស់បាទមានការរិះគន់ដូចជាសង្គ្រាមឆ្នាំញៀនអញ្ចឹងលោកដូតារ៉ាទេបានផ្ដាច់ញាថាក្នុងរយៈពេល1ឆមាសនៃឆ្នាំ2016ប្រលោកការណំណាចនៅថ្ងៃទី1ខែមិថុនាឆ្នាំ2016អញ្ចឹងពេល6ខែដល់ដាច់ឆ្នាំ2016លោកនឹងសម្លាប់ឲ្យបាន10000នាក់ចំពោះអ្នករត់ពន្ធឆ្នាំញៀនឬអ្នកដែលសែបឆ្នាំញៀននៅប្រទេសហ្វីលីពីននឹងប៉ុន្តែมันបានដល់10000ទេបានដល់7000នាក់ជាងទេបាទអញ្ចឹងมันដល់10000ទេសម្លាប់អញ្ចឹងមួយខែជាង10000នាក់ចំណុចនេះហើយដែលប្រជាពលរដ្ឋហ្វីលីពីនភ័យខ្លាចត្រង់ថាការកាប់សម្លាប់ដោយមិនឆ្លងប្រព័ន្ធតុលាការគ្រាន់តែយើងអល់ថាអ្នកនេះសែបឆ្នាំញៀនក៏ទៅសម្លាប់ចោលដូចនេះមានន័យថាវាប្រឈមនឹងការគ្រោះថ្នាក់ទៅដល់ប្រទេសណាបាទអញ្ចឹងបានជាក្រុមភ្នាក់ងារសិទ្ធិមនុស្សអង្គការសហប្រជាជាតិសហរដ្ឋអាមេរិករិះគន់ធ្ងន់ទៅលើការប្រយុទ្ធប្រឆាំងឆ្នាំញៀនរបស់លោកដូតារ៉ាទេហើយចំណែកពេលនេះក៏អញ្ចឹងដែរខាងប្រយុទ្ធខាងអ៊ីស្លាមនឹងគឺចាប់មន្ត្រីរដ្ឋាភិបាលរហូតដល់ទៅ96នាក់បាទចា៎បាទចាប់នឹងពីបទពាក់ព័ន្ធជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមឬក្រុមអ៊ីស្លាមនិយមជ្រុលនៅក្នុងប្រទេសហ្វីលីពីននឹងបាទចេសាវតាអញ្ចឹងបាទចា៎មុខរបរសំខាន់របស់ក្រុមអាប៊ូសាយ៉ាអ៊ីស្លាមនិយមជ្រុលនៅប្រទេសហ្វីលីពីននឹងគឺចាប់មនុស្សចាប់ចម្រិតមនុស្សទាយកលុយដូចជាអ្នកទេសចរអូស្ត្រាលីកាណាដាជប៉ុនអីជាដើមនោះតែនោះគឺគេចាប់ដើម្បីទាយកលុយយកមកចិញ្ចឹមចលនារបស់គេចា៎ជាការងារសំខាន់ប៉ុន្តែមករយៈកាលចុងក្រោយនេះមុខរបរនេះហាក់ដូចជាមិនបានផលដោយសារដោយកាណាដាដោយអូស្ត្រាលីអញ្ចឹងគេអត់ឲ្យព្រោះកាណារដ្ឋាភិបាលឲ្យលុយជាធ្នូលួសមនុស្សនោះដូចជាចិញ្ចឹមចលនានឹងអញ្ចឹងចា៎អញ្ចឹងគេលែងឲ្យក្រុមអ៊ីស្លាមយំជ្រុលក៏ងាកទៅខ្សែផ្គប់ជាមួយក្រុម ISIS នៅមជ្ឈមបូព៌ានោះដើម្បីយកលុយនឹងមកចិញ្ចឹមចលនាដដែលចា៎បាទដូចនេះចលនានឹងរីកធំធាត់ហើយទោះបីជាលោកដូតារ៉ាទេរែកពុនមិនក៏ជាអមរែកធ្ងន់ដែរបាទហើយម្យ៉ាងទៀតប្រជាពលរដ្ឋស្លូតត្រង់របស់ប្រទេសហ្វីលីពីននឹងគឺជាអ្នកទទួលរងផលប៉ះពាល់ដោយផ្ទាល់ជាអ្នករងទុក្ខវេទនាដោយផ្ទាល់ពីសង្គ្រាមទោះបីជាឆ្នាំញៀនក៏ដោយទោះបីជាសង្គ្រាមប្រឆាំងនឹងក្រុមអ៊ីស្លាមនិយមជ្រុលក៏ដោយធម្មតាទេលោកសមិទ្ធបើកាលណាប្រទេសតែមានសង្គ្រាមគឺប្រជាពលរដ្ឋឆ្លោតត្រង់នឹងហើយជាអ្នកប៉ះពាល់ធ្ងន់ទៅរោគគ្រោះជាងគេហើយគឺនៅហ្វីលីពីនជាប្រទេសក្នុងតំបន់ជាមួយយើងផងម្លេះបាទគឺកំពុងតែដោះស្រាយបញ្ចេញចូលលោកសេរីបើយើងគិតពីទីក្រុងបារាវីដែលលោកបានលើកឡើងអំបញ្ញមិញហ្នឹងគឺការកាន់កាប់ភៀកច្រើននៅគឺកម្លាំងរដ្ឋាភិបាលហ្វីលីពីនហើយបាទបើកាន់កាប់នៅទីក្រុងហ្នឹងគឺកាន់កាប់ភៀកច្រើនប៉ុន្តែគាត់នៅនៅតំបន់2ហ្នឹងគឺនៅក្នុងទីក្រុងទាំងមូលនេះគឺមានក្រុមអ៊ីស្លាមនិយមជ្រុលនៅនឹងមានន័យថានៅទីតាំងហ្នឹងតូចទេលោកសនិតប៉ុន្តែជាទីបញ្ជាការធំហើយក៏ជាទីតាំងដែលត្រូវបានគេហៅ strong hold area ណាគឺជាទីតាំងកាន់កាប់សំខាន់ដែលមានក្រុមសកម្មយុទ្ធច្រើនក្នុងការវាយប្រហារហើយជាទីតាំងពិបាកទៅទៀតចុះក្នុងទីក្រុងមានអាគារធំធំមានអីច្រើនណាបាទដូច្នេះពិបាកសម្រាប់កងកម្លាំងរដ្ឋាភិបាលក្នុងការវាយដណ្ដើមយកទីក្រុងម៉ារវីហ្នឹងអញ្ចឹងបាននៅរហូតមកដល់ពេលនេះគឺសង្គ្រាមនៅតែនៅប៉ុន្តែមិនដឹងយ៉ាងម៉េចទេ
ដែលបារម្ភជាងគេគឺអាយុជីវិតរបស់ប្រជាពលរដ្ឋ 2,000 នាក់ជាងនៅក្នុង BC ជារាក្នុងតំបន់ឡោមព័ទ្ធមិនដឹងម៉េចទេបាទចា៎ចុងក្រោយលោកស្រីនាងខ្ញុំឆ្ងល់មួយទៀតដែរជុំវិញគេថាទីក្រុងកោះម៉ាណាដាវមានដាណាវចា៎អញ្ចឹងបើយើងគិតទៅធ្វើដំណើរពីក្រុងធំរបស់ហ្វីលីពីនមកឆ្ងាយដែរទេលោកស្រីចា៎បាទទីក្រុងម៉ានីលឆ្ងាយដល់ទៅ200គីឡូជាងនោះ200គីឡូជាងប៉ុន្តែនៅមានដាណាវនេះនៅប៉ៃខាងត្បូងជាប់ជាមួយម៉ាឡេស៊ីឥណ្ឌូនេស៊ីមានន័យថាហ្នឹងជាតំបន់ត្រីកោនមួយជាតំបន់ត្រីកោនគឺប៉ៃខាងត្បូងហ្វីលីពីនមានន័យថាជាប់ហ្វីលីពីនទៅខាងម្ខាងទៀតខាងឥណ្ឌូនេស៊ីមកម្ខាងទៀតម៉ាឡេស៊ីអញ្ចឹងហើយបានជាក្រុមអ៊ីស្លាមនិយមជ្រុលចង់បានមានដាណាវនឹងធ្វើជាទីតាំងរបស់ខ្លួនព្រោះថាងាយស្រួលក្នុងការតាក់ទងក្នុងហ្វីលីពីនផងតាក់ទងជាមួយម៉ាឡេស៊ីផងឥណ្ឌូនេស៊ីផងដូច្នេះភ្ជាប់ទំនាក់ទំនងជាមួយនឹងក្រុមអាស៊ីនៅក្នុងតំបន់មជ្ឈមបូព៌ាអញ្ចឹងក្រុមអាស៊ីនៅតំបន់មជ្ឈមបូព៌ាឥឡូវនេះពងរងការវាយប្រហារធ្ងន់អញ្ចឹងហើយបើក្រុមអាស៊ីមានគោលដៅពង្រីកមកកាន់តំបន់អាស៊ីអញ្ចឹងបើឈរលើកោះមានដំណើរបានទីបញ្ជាការធំរបស់ក្រុមអាស៊ីនឹងគឺនៅនឹងរឹងមាំជាងនៅមជ្ឈមបូព៌ាទៀតបាទចា៎បាទអរគុណលោកស្រីនៅតាមទីរបស់យើងក៏បានមកដល់កំណត់ហើយមានអ្វីវិវត្តថ្មីយើងបន្តជម្រាបជូនដល់ប្រិយមិត្តទាំងជនបាទអរគុណជួបគ្នាឱកាសក្រោយលោកស្រីបាទអរគុណលោកសន្និដ្ឋានមកលីបាទមុនទទួលជ្រាបនៅព័ត៌មានជាច្រើនទៀតជាមួយកម្មវិធីបាយ័នព្រឹកនេះបាទមុនជួបកម្មវិធីសុំពេលវេលាសម្រាប់បន្តិចសិន